ជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តជាទីស្រឡាញ់រាប់អានពីបងកង់3ខេត្តស្ទឹងត្រែងព្រំដែនឡាវបាទបាទថ្ងៃនេះបងកង់3បានឃើញឃ្លីបវីដេអូមួយនៅក្នុង Channel Camp Up ដែលលោកបានសម្ភាសជាមួយនឹងលោកបើកសម្រាប់ហើយនឹងមានសារសម្លេងកាត់តរបស់លោកបើកសម្រាប់ពីខាងក្រុមព្រះសូរិយាបាទឃ្លីបវីដេអូនោះខ្ញុំក៏ធ្លាប់បានតាមដានស្ដាប់ផងដែរពុកម៉ែបងប្អូនបាទហើយកាត់តសម្លេងនេះបាទខ្ញុំក៏ចេះកាត់ដែរបាទអញ្ចឹងលោកខ្ញុំជាកូនបងបាទនេះបាទលោកពិតជាប្រធានចិត្តកូនប្រុសបាទលោកមិនត្រូវធ្វើអ្វីដោយវាមិនមែនជាការពិតណាការកាត់តសម្លេងនេះវាជារឿងមួយខុសណាខុសនៅប្រជាសិលធម៌បាទប្រជាអំពើល្អណាបាទហើយឃ្លីបវីដេអូមួយនេះគឺជាឃ្លីបវីដេអូដែលលោកខាងប្អូនព្រះសូរិយានោះគាត់យកមកកាត់សម្លេងភ្ជាប់ណាដើម្បីឲ្យคล้ายជាសាច់រឿងមួយថាបើសម្រាប់និយាយខ្លួនឯងថាជាកូនរបស់លោកយាយកងសាទដែលហៅថាលោកយាយធីមរីតាធីមជាតិនេះឯងណាពុកម៉ែបងប្អូនប្រិយមិត្តបាទអញ្ចឹងប្រសិនបើប្អូនយើងបាននីពុតជាកូនប្រុសណាប្អូនត្រូវតែមានសមត្ថភាពណាណាបងគ្រប់ត្រូវទៅបញ្ចុះបញ្ចូលឲ្យលោកយាយថងយត់ទៅយកសាច់ឈាមពិតប្រកបរបស់លោកសិនស៊ីសមុទ្រមកតេស្ត DNA ជាមួយនឹងបើសម្រាប់មកយើងមិនត្រូវធ្វើរឿងប្រជាសិលធម៌ណាអានេះគឺថាការភូកកុហកការកែក្រឡៃពាកពេចយកមកឆ្លាស់ចោះឆ្លាស់ឡើងដើម្បីឲ្យខ្លាចទៅជាសាច់រឿងមួយណាជារឿងចោតប្រកាន់ឲ្យខ្លាចទៅជារឿងមួយដែលជារឿងប្រឌិតដើម្បីមូលបង្កាច់រឿងពិតរបស់គេណាវាអត់ត្រូវទេណាបងគ្រប់ត្រូវប្រសិនបើប្អូនមានសមត្ថភាពទៅបញ្ចុះបញ្ចូលលោកយាយខៅថងយត់ឲ្យរកដំណក់ឈាមពិតប្រកបមួយរូបយកមកតេស្ត DNA ជាមួយបើសម្រាប់បងគ្រប់ត្រូវណាប៉ុន្តែក៏ឡងមកយោងទៅតាមបទសម្ភាសរបស់បងនឹងស្រាវជ្រាវជាមួយនឹងសាកសីគឺបងគាំទ្រគឺបងទទួលស្គាល់ថាគាត់ពិតជាកូនរបស់លោកសិនស៊ីសមុទ្រយ៉ាងពិតប្រាកដតែបើយើងបង្អែកទៅលើផ្នែកវិទ្យាសាស្ត្រដោយសម័យបច្ចេកវិទ្យាយើងនេះឥឡូវនេះបច្ចុប្បន្ននេះគឺវាទំនើបអញ្ចឹងយើងអាចធ្វើតេស្ត DNA ដើម្បីបញ្ជាក់នៅលទ្ធផលពិតយើងមិនត្រូវទៅកកកកាយកែក្រឡៃសាច់រឿងរបស់គេយកមកបំភ្លៃណាហើយថាជារឿងដែលបើសម្រាប់និយាយខ្លួនឯងថាគាត់ជាកូនរបស់លោកតាធីមជាតិនិងលោកយាយធីមរីហៅលោកយាយកងសាទនេះនេះបងប្អូនពុកម៉ែស្ដាប់ណាបាទខ្ញុំជាកូនមួយនេះមកធីមរីនិងប្រធានបានតាមដានស្ដាប់រួចទៅហើយអញ្ចឹងអ្វីដែលបើសម្រាប់និយាយនេះគឺជាការកាត់តសម្លេងនោះទេទាំងរូបភាពវីដេអូបាទខ្ញុំជំនាញខាង IT ស្រាប់ខ្ញុំយល់
ណាបាទអញ្ចឹងអ្វីដែលប្អូនចោតមកលើបងថាបងណាផ្កាប់មុខហើយថាបងខុបខិតជាមួយនឹងការប្រឌិតសាច់រឿងរបស់បើសម្រាប់ថាជាកូនរបស់លោកយាយរបស់ប្រឌិតសាច់រឿងថាជាកូនរបស់លោកសុនស៊ីសមុទ្រនោះណាវាគឺជាការចោទប្រកាន់របស់ប្អូនទាំងស្រុងមកលើបងណាយើងធ្វើឲ្យត្រូវឲ្យមានសច្ចធម៌ណាបងគ្រប់ត្រូលបងស្រឡាញ់យុត្តិធម៌ណាអញ្ចឹងរឿងកន្លងមកការភូតកុហករបស់បុគ្គលម្នាក់ម្នាក់តែងតែមានដោយដែលប្អូនដែលប្អូនបានលើកឡើងថាបើសម្រាប់មានការភូតកុហកភូតធោច្រើនរឿងប្រពន្ធកូនរឿងអីនោះអានេះគឺជារឿងឯកជនភាពសិទ្ធិបុគ្គលរបស់គាត់បាទអញ្ចឹងរឿងនេះខ្ញុំមិនអាចលើកយកមកបរិហាគេបរិយាយប្រាប់មហាជនបានទេបាទសូមបីតែរូបខ្ញុំផ្ទាល់ខ្ញុំមានប្រពន្ធកូនអើខ្ញុំទៅឆ្ងាយទៅអីចឹងទៅជួងកលឃើញស្រីស្អាតអីចឹងខ្ញុំថាខ្ញុំនៅពោះម៉ាយអីចឹងទៅកូន2កូន3ចឹងទៅតាប៉ាត់ខ្ញុំរស់នៅជាមួយប្រពន្ធខ្ញុំទេរងអីណាអញ្ចឹងមនុស្សប្រុសគឺប៉ុណ្ណឹងគឺអញ្ចឹងបាទគឺសារជាតិមនុស្សប្រុសអញ្ចឹងតែអាចជឿឬមិនជឿអានេះជារឿងមនុស្សស្រីទេបាទស្រឡាញ់ឬមិនស្រឡាញ់បាទហើយអ្នកខ្លះមាននៅកន្លោះមានសង្សារមានអីចឹងទៅទៅឆ្ងាយធ្វើការនៅឆ្ងាយចឹងទៅអឺប្រាប់ភូតកុហកគេថានៅលាវអីចឹងទៅជុំកាលអាសង្សារដុកនៅក្បែរហ្នឹងឯងប្រាប់ស្រីស្អាតដែលទើបស្គាល់ថាជាប្អូនស្រីឬក៏ជាក្មួយអីចឹងទៅណែវាចឹងអានេះវាជារឿងសិទ្ធិបុគ្គលទេបាទប៉ុន្តែវាផ្ទុយខុសស្រឡះរឿងដំណក់ជាមរបស់លោកសុនស៊ីសមុទ្រដល់យើងផ្អែកទៅលើសាក់សិណាទៅលើការស្រាវជ្រាវនិងប្រវត្តិពិតរបស់លោកបើសម្រាប់អានេះបើយើងមិនមានការតេស DNA អញ្ចឹងសូមបងប្អូនកុំចោលប្រកាន់បងណាពីព្រោះអ្វីយើងធ្វើអ្វីគឺដើម្បីការពារកិត្តិយសរបស់លោកសុនស៊ីសមុទ្រអញ្ចឹងបងប្អូនមិនជឿមិនជាក់បងអូនមានសមត្ថភាពទេណាទៅបញ្ចុះបញ្ចូលលោកយាយមកតែឥឡូវនេះវាត្រូវបញ្ចប់ហើយសាច់រឿងហ្នឹងពីព្រោះខាងសាច់ញាតិរបស់អត្រីសំឡេងមានលោកសុនស៊ីសមុទ្រគាត់បានទទួលស្គាល់លោកបើសម្រាប់រួចទៅហើយហើយបើសម្រាប់ក៏បានចំណាយថវិកាជាង10,000ដុល្លារដើម្បីជួយជួសជុលសង្គ្រោះផ្ទះកំណើតឪពុករបស់គាត់ទៀតបាទនេះគឺជាការចំណេញមិនមែនជាការខាតបង់នោះទេអូនត្រូវយល់ណាបាទអូនត្រូវយល់សាច់រឿងនេះចង់កន្លងមកខាងក្រុមរបស់បងប្អូនតែងតែបង្កើតផេកជ
េរប្រមាថសិតតែខាងបងសិតតែគូក្បាលកន្ថោគូក្បាលលាមកបាទបងចូលទៅមើលទៅផេកពីនេះពីនោះ 007x បាទចឹងសូមបងពិចារណានៅក្នុងសាច់រឿងនេះកុំចេះតែចោលប្រកាន់ប្រមាថហើយប្រឌិតសាច់រឿងមិនពិតណាខ្លួនឯងទេជាអ្នកប្រឌិតសាច់រឿងមិនពិតទៅយកសារសំឡេងរបស់គេមកកាត់តណាឆ្លាស់ចុះឆ្លាស់ឡើងទៅជាសាច់រឿងមួយដែលបើសម្រាប់និយាយឡើងថាខ្លួនឯងនឹងជាកូនរបស់លោកយាយធីមរីទៅវិញបាទខ្ញុំជាកូនរបស់ម៉ាក់ធីមរីនិងប៉ាឈៀតការខ្ញុំជាកូនរបស់អំពើម៉ាក់ធីមរីប៉ាឈៀតប្រជានៅអំពើស្មោះត្រង់អំពើល្អបាទនេះឬដែលបងអូនតាំងខ្លួនថាជាអ្នកស្រាវជ្រាវបងមិនមែនជាអ្នកស្រាវជ្រាវទេតែអ្វីដែលបងបានលើកឡើងនេះគ្រាន់តែបងលើកហេតុផលរកខុសរកត្រូវដើម្បីកុំឲ្យមានការឆ្លោះបកកាយគ្នារឿងដោយសារតែរឿងកូនរបស់លោកតាស៊ិនស៊ីសមុទ្រណាបាទអរគុណណាពុកម៉ែបងប្អូនប្រិមិត្តបាទអញ្ចឹងខ្ញុំសូមឆ្លើយតបជាមួយនឹងបងប្អូនយើងវ៉ាន់ឌីត្រឹមតែប៉ុណ្ណេះបាទបាទអញ្ចឹងចង់បញ្ចប់នេះបាទអញ្ចឹងចង់បញ្ចប់នេះសូមផ្ញើជូនចម្រៀងមួយបទសិនជុនណាសំឡាប់មេដាបីដាតតូលតសាដែលមានឈ្មោះថាអនន្តរិយកម្មនៅរួងខាងទុករាប់សែនលានឆ្នាំទទួលខ្ទូឈាមភួងច្រមខំពំទុកជាអាហារទឹកភ្នែកម៉ែអើជ្រោះជ្រៅល្វឹងល្វើយហើយមិនរួចឡើយគិតទៅនាងអើយកុំបីបំពីទោះជាលំបាកតោកយ៉ាងណាគួកុំបំពីមេត្រានឹងព្រាំងឈ្នះមីហើនៃយើងព្រះពុទ្ធគឺជាមេត្តាបិតាគួរតែគោរពបូជារក្សាឲ្យបានរុងរឿងជាត្រៃសរណៈសម្រាប់ខ្លួនយើងគួរតែអ្នកលើកដំកើងជាគ្រឿងចំឡងជីវិតទុកសោកចង្រៃគ្រោះភ័យអាសន្នមានតែព្រះគុណទងជាទំងន់នៃព្រះបពិតព្រះធម៌ប្រសងដែលជានិមិត្ត
បង្ហាញផ្លូវត្រូវដល់ចិត្តឲ្យឋិតក្នុងភពនេះពៀនបាទអរគុណណាស់ពុកម៉ែបងប្អូនប្រិយមិត្តបងកង3អរគុណសូមជូនពរសុខភាពល្អអាយុវែងគ្រប់ក្រុមគ្រួសារទាំងអស់សូមជម្រាបលា